ទស្សនារូបសម្រស់របស់តារាសម្ដែងលោកជីលីងឆេនៅពេលដែលគ្រងឈុតបុរាណព្រះភិរុនក្រុងកម្ពុជារដ្ឋផ្លេចទៅជាថាទស្សនិកជនចំពោះតារាសម្ដែងនិងម៉ូដែលប្រុសសាច់សក់ខ្ចីលោកជីលីងឆេក្រោយពីបានបង្ហាញនៅរូបភាពវីដេអូគ្រងឈុតបុរាណដែលមានឈ្មោះថាព្រះភិរុនក្រុងកម្ពុជារដ្ឋនៅក្នុងវីដេអូដែលមានរយៈពេល2នាទីជាងលោកជីលីងឆេបានធ្វើឲ្យទស្សនិកជនជាពិសេសអ្នកគាំទ្រស្ទើរតែស្រក់ទឹកមាត់បន្ទាប់ពីបានឃើញរូបរាងកាយដ៏សិចស៊ីនិងមានមន្តស្នេហ៍របស់លោកសាច់ដុំសិចភេកកង់កង់បានលេចចេញយ៉ាងច្បាស់នៅចំពោះមុខកាមេរ៉ាក្រោយពីវីដេអូនេះត្រូវបានបង្ហោះក្នុងផេកផ្លូវការរបស់លោកជាលៀងឆែរួចមកអ្នកគ្រប់គ្រងនិងអ្នកលេងបណ្ដាញសង្គម Facebook ក៏បានចូលទៅបញ្ចេញយោបល់ផងដែរថាខ្ញុំពិតជាមានមោទនភាពខ្លាំងណាស់ដែលបានកើតមកជាកូនខ្មែរនិងសន្យាថាធ្វើជាទំពាំងស្នងរស័យដ៏ល្អសម្រាប់អ្នកគ្រប់គ្នាសង្ហាជាងគេរូបសញ្ញាចុងក្រោយនឹងមងអូនគួរឲ្យស្រឡាញ់ណាស់ឲ្យតែឃើញបងបងក្រងឈុតបុរាណស្រឡាញ់ខ្លាំងមងសាច់ខ្ចីដល់ហើយស្អាតខ្លាំងណាស់សាច់ដុំកង់កង់ឃើញហើយស្អាតណាស់ម្ចាស់ថ្លៃអើយទស្សនិកជនដោយរូបរាងនិងរូបសម្រស់អំណោយផលពីធម្មជាតិនៅពេលដែលលោកជាលឿងឆែបានក្រងឈុតបារាណបែបនេះកាន់តែធ្វើឲ្យរូបរាងរបស់លោកកាន់តែលេចធ្លោឡើងនឹងភាពសង្ហាថែមមួយកម្រិតទៀតបញ្ជាក់ទូនទស្សនិកជនផងដែរថាលោកគឺជាតារាសម្ដែងនិងជាតារាម៉ូដែលជាតារាថតស្ពតពាណិជ្ជកម្មផ្សេងៗហើយភាពយន្តដែលលោកធ្លាប់សម្ដែងនិងក្រងតំណែងជាតួឯករួមមានដូចជារឿងវាសនានាងហងរបស់ផលិតកម្មសាស្ត្រាហ្វីមរឿងប្តីឈ្មោះបុប្ផារបស់ផលិតកម្មសាស្ត្រាហ្វីមរឿងកូនប្រសាអ្នកមានរបស់ផលិតកម្មរស្មីហងមាសរួមនឹងរឿងជាច្រើនទៀតផងដែរ